ខែស៊ីមរីប្រៀបថាណសតកាលខ្ញុំប្រតិព័ន្ធការបាត់ដំណងដល់ចិនគំរួញគួញគិនគេងផ្សងតែបាត់ដំណងបងស្មាចំប៉ាអីលើបានយល់ចំពេស៊ីមរីបក្រអូឈួតជ្រាបពូបញ្ញអរាពីរឿងស្មារណាកាចំប៉ាយរៀមក្រៀមក្រំរយព្រួយរយនឹករយសានទន់ទឹងពុំខើញនំណាំងតែជ្រៀងផ្ដាផ្ដាំកន្លងក៏ទៅជាយុខែឆ្នាំតាឲ្យទ្រាំចាំទ្រាំចាំទ្រាំចាំដេកទៅចំពេសៀមរាបបងអើមានតែអ្នកហើយព្រះលោកដំរើជួយផងគ្រាន់ឲ្យបងបានរស់នៅជាគ្នាតទៅនឹងចំពេអើនឹករយសានទន់ទឹងពុំខើញនំណាំងដែលជ្រៀងផ្ដាផ្ដំកន្លងក៏ទៅជាយុខែឆ្នាំតាឲ្យទ្រាំចាំទ្រាំចាំទ្រាំចាំម្ដេចទៅពេលនេះចំពេសៀមរាបបងអើមានតែអ្នកហើយព្រះលោកដំរើជួយផងគ្រាន់ឲ្យបងបានរស់នៅជាគ្នាតទៅនឹងចំពេអើយជាគ្នាតទៅនឹងចំពេអើយជាគ្នាតទៅនឹងចំពេអើយ